កំព្រាឪពុកតាំងពីអាយុ13ខែតែតស៊ូរហូតក្លាយជាបុគ្គលល្បីមានប្រាក់រាប់រយលានដុល្លារនៅក្នុងដៃភាពរឹងមាំនៃអាជីវកម្មរបស់អ្នកដោយប្រព័ន្ធបច្ចេកវិទ្យាចុងក្រោយនាំមកជូនដោយ BZ Advisor នៅពេលដែលយើងនិយាយអំពីតារាចម្រៀង Justin Bieber ប្រិយមិត្តប្រកាសជាស្គាល់គាត់ហើយថាគឺជាតារាចម្រៀងដ៏ល្បីមួយរូបនៅទឹកដីសហរដ្ឋអាមេរិកនិងនៅទូទាំងពិភពលោក Justin Bieber បានកើតនៅថ្ងៃទី1ខែមីនាឆ្នាំ1994ដល់កើតមកដល់ពេលបច្ចុប្បន្ននេះលោកមានវ័យទើបតែ26ឆ្នាំប៉ុណ្ណោះហើយនៅពេលបច្ចុប្បន្នតារាចម្រៀងប្រុសរូបនេះទទួលបានភាពល្បីល្បាញនិងជោគជ័យយ៉ាងខ្លាំងលើវិស័យសិល្បៈនិងបានបន្សល់ទុកនូវទ្រព្យសម្បត្តិយ៉ាងច្រើនសន្ធឹកសន្ធាប់ប្រមាណ264លានដុល្លារអាមេរិកឯណោះ Justin Bieber គឺជាមនុស្សម្នាក់ដែលមានទេពកោសល្យឬដងខាងសិល្បៈពីកំណើតរួមទាំងមានភាពប៉ិនប្រសប់ផ្នែកកីឡាថែមទៀតផងជីវិតរបស់ Justin ទម្រាំអាចមកដល់ចំណុចនេះត្រូវបានហែលឆ្លងនិងពើប្រទះនៅបញ្ហាជាច្រើន Justin ត្រូវកំព្រាឪពុកខណៈពេលដែលខ្លួនទើបតែមានអាយុ13ខែប៉ុណ្ណោះដោយស្ថិតនៅក្រោមការគ្រប់គ្រងនិងមើលថែពីសំណាក់ម្ដាយរបស់ខ្លួនតែម្នាក់គត់កាលពីកុមារភាព Justin គឺជាក្មេងប្រុសម្នាក់ដ៏គួរឲ្យស្រឡាញ់គាត់តែងចំណាយពេលជាច្រើននៅជាមួយម្ដាយនិងជីដូនជីតារបស់គាត់ហើយពេលវេលាមួយផ្នែកទៀតគាត់បានប្រើប្រាស់វាដោយផ្ដោតទៅលើតន្ត្រីនិងការលេងកីឡាជិះស្គីវាយកូនបាល់លើទឹកកកប៉ុន្តែអ្វីដែលធ្វើឲ្យគ្រួសាររបស់ Justin មានក្តីព្រួយបារម្ភនោះគឺក្មេងប្រុសម្នាក់នេះមានភាពឆ្លក់វង្វេងខ្លាំងជាមួយតន្ត្រីនិងកីឡារហូតឈប់ចូលរៀននៅក្នុងសាលាថែមទៀតផងដើមើលឃើញពីនិស័យនិងទេពកោសល្យពីកំណើតរបស់កូនប្រុសម្ដាយ Justin ក៏បាននាំគាត់ទៅចូលរួមក្នុងកម្មវិធីប្រឡងមួយឈ្មោះថា Look Hall Talent Show នៅពេលនោះដែរ Justin ទទួលបានចំណាត់ថ្នាក់លេខ2នៅក្នុងការប្រឡងកម្មវិធីនេះម្ដាយរបស់គាត់បានថតវីដេអូក្នុងការប្រឡងទាំងស្រុងនិងបានអាប់ឡូតវាចូលទៅក្នុង YouTube ហើយវីដេអូនោះបានទទួលការចាប់អារម្មណ៍ខ្លាំងពី Scott The Brand ដែលជាសហគ្រិនដ៏ល្បីឈ្មោះមួយរូបនៅសហរដ្ឋអាមេរិក Brand គឺជាបុរសម្នាក់ដែលបានផ្លាស់ប្ដូរជោគវាសនារបស់ Justin ស្ទើរតែទាំងស្រុងគាត់មានចំណាប់អារម្មណ៍យ៉ាងខ្លាំងទៅលើទេពកោសល្យពីធម្មជាតិនៃសម្លេងរបស់ Justin ហើយគាត់ក៏បានចាប់ផ្ដើមគ្រប់គ្រងនិងមើលការខុសត្រូវទៅលើ Justin តែម្ដងបន្ថែមពីនេះទៅទៀតគាត់គឺជាមនុស្សម្នាក់ដែលបានណែនាំ Justin ឲ្យទៅកាន់វិស័យ Hollywood ផងដែរគួរជម្រាបផងដែរថាបច្ចុប្បន្ន Justin Bieber ក៏ទើបតែបានរៀបអាពាហ៍ពិពាហ៍ជាមួយភរិយារបស់លោកគឺអ្នកនាង Hailey Rod Bieber គ្រប់គ្រងអាជីវកម្មរបស់អ្នកនៅលើបាតដៃរបស់អ្នកគ្រប់ទីកន្លែងគ្រប់ពេលវេលាជាមួយនឹងកម្មវិធីគ្រប់គ្រងតាមប្រព័ន្ធកុំព្យូទ័របែបថ្មីផ្ដល់ផលលឿនពីការស្មានពួកយើងធានាផ្ដល់មកវិញនូវលទ្ធផលល្អគ្រប់ចិត្តដែលអ្នកមិនធ្លាប់មានដោយការលុបបំបាត់បញ្ហារ៉ាំរ៉ៃដែលកំពុងញោមញីក្នុងអាជីវកម្មរបស់លោកអ្នកជាមួយកម្មវិធីគ្រប់គ្រងល្អដាច់គេនៅក្នុងប្រទេសកម្ពុជាបាយបាយការភ័ន្តច្រឡំទាំងឡាយហើយក៏គ្មានទៀតដែរទៅលើភាពមិនច្បាស់លាស់អូហូ Easy Accounting Software ជាមួយបច្ចេកវិទ្យាចុងក្រោយគេ Cloud Technology ស្រួលនោះស្រួលរងចាំដល់ណាទៀតតាក់ទងមក BZ Advisor នៅពេលនេះដើម្បីជំរុញប្រាក់ចំណេញអាជីវកម្មរបស់លោកអ្នកឲ្យកើនឡើងទ្វេដង